យន្តបកែស័ក្តិសិទ្ធ អ្នកខ្លះកាន់បានបកែ អូ មិនមែនថាគេថាអ្នកដែលមិនធ្លាប់ប៉ះអត់ជឿទេ តែដែលធ្លាប់ឃើញធ្លាប់ដឹងមកជឿពិតគាត់ កណាបង គេមើលយ៉ាងក្រកភ្លើង ក៏ភ្លើងបាញ់ត្រូវភ្លើងអត់នេះណា អត់មុតទេណា ចឹងបង ក៏ភ្លើងហើយបាញ់ថ្ងៃថ្ងៃហ្នឹង ប៉ុន្តែវាមិនមុតមែន តែពេលវាក្រហម អូ ចឹងឡើងក្រហម នឹងព្រះអង្គធ្លាប់ឃើញផ្ទាល់បែបបង ធ្លាប់ឃើញផ្ទាល់ណា ហើយបថៅយើងកាប់មកខ្លះនេះហ្នឹង ព្រិចព្រិចចេញជួភ្នៅហ្នឹង អូ រឿងអីដែលមិនជឿ ហើយសាកសាច់យើងអត់មានអីមើល ផ្លុកបាត់ដល់បថៅ ចឹងបង នេះវាការពិត ដោយសារព្រះអង្គធ្លាប់ ហ្នឹងហើយ ដូចជារឿងខ្មោចចូលអីគេពើពាន់នេះ វាមានពិតហ្នឹងហើយ មានមែនបង មែន អារឿងខ្មោចចូលអរៈតានពិត អូកណាកណា នេះឡងប្រសោបផ្ទាល់ហើយ អូ ចុះព្រះអង្គប្រសោបផ្ទាល់បង ហ្នឹងពិត ហ្នឹងវិញមក ហ្នឹង ចុះសៀមមកដែលគេយកទៅពីយើង តើគេប្រកែអត់ ឬក៏មិន ឬក៏អាស្រ័យលើតែអ្នកប្រតិបត្តិដែរការ ប្រកែដូចតែគ្នា អញ្ចឹងបង ហ្នឹងហើយ និយាយទៅបើគ្រូអ្នកបួសពីដើមលោកថៃពីដើម និយាយទៅវាសឹងតែខ្សែខ្មែរទាំងអស់ហ្នឹង អញ្ចឹងភាសាខមភាសាអីហ្នឹង លោកបដិបត្តិលោកអីទៅសិតថាលោកចេះពីខ្មែរដែរហ្នឹងឯង កណាព្រះអង្គ ហ្នឹងហើយ ចេះភាសាបាលីអីមកពីខ្មែរហ្នឹងឯង លោកកែកែណាស់ វាមិនទៅណាឆ្ងាយទេ ចេះរៀនតតគ្នាទៅ ដើរទៅដងលោកណា ដើរទៅដងលោកពីដើមលោកថៃហ្នឹង លោកល្បីល្បីសាទទៅចេះភាសាខ្មែរ កណា ចេះសេអសសខ្មែរយើងស្អាតសខមហ្នឹងឯង កណាកណា ហ្នឹងហើយ កាពីយើងនៅហ្នឹងក៏វាស័ក្តិសិទ្ធដែរ អញ្ចឹងបង កាពីយើងយើងមកនេះយើងអស់សម័យពតហ្នឹង កណា វាស្ទើរតែបាត់បង់អស់ តែគេនៅនោះគេរក្សា គេរក្សាបាន អូកណា ហ្នឹងហើយ ដល់អញ្ចឹងច្បាប់ដើមហ្នឹងនៅថៃនេះច្រើន កណា អូ កំពីដើមនៅថៃនៅសៀមនៅ ហើយយើង យើងក៏មិនអីទេ យើងក៏មិនសាបសូន្យដែរ នៅមានអ្នកបកកាយច្រើនណាខ្មែរយើងមិនសាបសូន្យទេ រឿងភាសា រឿងបាលី រឿងឯគូ រឿងមន្តអាគមអីហ្នឹងនៅច្រើនណាស់ សម័យតបអីហ្នឹង សម័យខ្មែរហងខ្មែរអីតបអីហ្នឹង បាញ់ចេញបាញ់មុតនៅមានច្រើន ណា តែថៃនោះដូចមិនសូវឃើញមានទេ អញ្ចឹងមានន័យថារបស់អស់ហ្នឹងគេត្រូវតែរត់មករកអ្នកដើមវិញ ទោះបីយ៉ាងណាមែនទេព្រះអង្គ ព្រះអង្គតាមព្រះអង្គមាន ទោះបីមិនយើងចាស់ដើមទៅ ពេលយើងកាន់ទៅវាស័ក្តិសិទ្ធ ម្ចាស់គុណ ម្ចាស់សុខសប្បាយទេគុណ? សុខសប្បាយ ហើយគុណមានចំណាប់អារម្មណ៍មិនដែរ ឬថាប្រទេសយើងកំពុងតែមានភាពចម្រូងចម្រាសជាមួយនឹងប្រទេសសៀម ព្រះអង្គ ព្រះអង្គធ្លាប់និមន្តទៅប្រទេសសៀមពីមុនមក? ធ្លាប់ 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 ព្រះអង្គ ព្រះអង្គអាចចែករំលែកអំពីជនជាតិសៀមបានខ្លះ ព្រះអង្គធ្លាប់និមន្តទៅខាងនោះ រឿងប្រទេសសៀមធម្មតាណា តែរឿងជាបរិវត្តជាជនខ្លះទៅគេចូលចិត្តយើងទៅ អាខ្លះវានិយមឆ្វេងទៅ អារឿងផែនទីរឿងទឹកដីហ្នឹង អាខ្លះវាភ្លេចទៅវត្តសាស្ត្រយើង គេថាទឹកដីកន្លែងនេះរបស់វា បាត់បងសៀមរាបរបស់វាអញ្ចឹង កណា អញ្ចឹងវាធ្លាប់និយាយដែរ កាត់ព្រះអង្គមុនទៅលេងនៅសៀមហ្នឹង វាធ្លាប់និយាយចឹងដែរបង ពួកសៀម ធ្លាប់និយាយដែរ អូ អញ្ចឹងមានថាវាធ្លាប់និយាយថាទឹកដីរបស់ខ្មែររបស់វាដែរ ហ្នឹងហើយ វាផាត់កូនចៅវាអញ្ចឹងឯង អូកណា ដោយអាភាសាខមភាសាខ្មែរហ្នឹងសកត់ជាសកត់ភាសាថៃហ្នឹង វាថានេះខមបុរាណខមថៃ កណា អូណា ហើយព្រះអង្គក៏សើចទៅ ពេលឃើញនិយាយចឹង ព្រះអង្គអត់មាត់ទេ ព្រះអង្គអត់តបតទេ យើងមិនតបតទេ តែយើងញឹមញឹមកណា តែគេអ្នកប្រវត្តិសាស្ត្រគេស្គាល់ហើយ គេស្គាល់ច្បាស់ កណាកណា ថាទឹកដីនេះសិតតែរយៈធម៌របស់ខ្មែរទាំងអស់ កណាព្រះអង្គ ហើយសម័យអយុធ្យាមានណាប្រើទៅភាសាខ្មែរហ្នឹង កណាព្រះអង្គ ហើយមានរាជស្ដេចថៃមួយណាដែលចេះសាងអង្គរវត្ត កណា វាពុំភ្លៃតែដល់ពេលសាស្ត្រាចារ្យខ្លះគាត់នៅវត្តសាស្ត្រគាត់យល់ដឹងហើយ អ្នករៀនវត្តសាស្ត្រក៏គេយល់ដឹងដែរ កណាបង ហើយតែអ្នកជឿតាមគេនោះជាបរដ្ឋ អត់ដឹងឯបងកណា អាគេថាអញ្ចេះចេះទៅ អញ្ចោះចង់គេទៅ កណាព្រះអង្គ កណាចង់សួរនិយាយតាក់ទងរឿងជំនឿ ជំនឿតាក់ទងនឹងមន្តអាគមតាក់ទងទៅនឹងរឿងស័កអីនៅខាងថៃហ្នឹងហើយនឹងខាងយើងតាក់ទងទៅនឹងតើយ៉ាងម៉េចដែរបងបងធ្លាប់មានបទពិសោធន៍ខាងហ្នឹង នៅខាងនោះគេនិយមណា និយមបង គេនិយមយ័ន្តណា កណា គេជឿព្រោះមិនថាគេជឿអក្សរខមអក្សរខ្មែរអញ្ចឹងហ្នឹងគេហៅអក្សរខម គេថាអក្សរជាតិសាសន៍គេជាតិដើមគេបងណា គេថាអក្សរខមដល់ពេលយកថៃទៅលងអក្ខរៈហ្នឹងវាមិនប្រកែស័ក្តិសិទ្ធិទេដល់យកភាសាខមហ្នឹងឯង អូអញ្ចឹងមានថាគេថាភាសាខមភាសាខ្មែរយើងលើយ័ន្តហ្នឹងគេថាភាសាដូនតាគេមែនទេបង ហ្នឹងហើយ គេថាអញ្ចឹង គេថាខមគេថាណែខមថៃ កណាខមថៃអូអញ្ចឹងគេមានថាខ្មែរគេថាខមថៃ ហ្នឹងហើយគេថាខមថៃ ហើយពួកហ្នឹងវាចេះអានយ័ន្តអត់អានភាសាហ្នឹងអត់ពួកភាច្រើន ខ្លះវាមិនចេះទេ អញ្ចឹងបង វាចាយខ្លះរៀនចាយនមោពុទ្ធាយៈហ្នឹងឯងគេចាពេញឡាន អូចាំមានថាពួកសៀមហ្នឹងគឺចូលចិត្តចាយ័ន្តរបស់ខ្មែរយើងគេថាយ័ន្តខមរបស់ដូនតាគេ ហ្នឹងហើយហ្នឹង ណាហើយពួកខាងហ្នឹងខាងសៀមពីច្រើនទៅលើតាក់ទងទៅនឹងជំនឿហ្នឹងគឺជឿខ្លាំងមែនទេបង ជឿខ្លាំង ជឿខ្លាំង ជឿខ្លាំងមានអ្នកជឿច្រើនណាជឿខ្លះជឿដល់ណាអត់ការពិចារណាចេះតែជឿ ណាបង តែអាហ្នឹងរឿងខាងផ្សេងផ្សេងហ្នឹងបើថាខាងយន្តខាងអីគេជំនឿណាស់ ណាបង ហ្នឹង ចុះព្រះអង្គតាក់ទងទៅនឹងរឿងជំនឿបុរាណខ្មែរយើងតាក់ទងទៅនឹងអាគមសមយុដែលតាក់ទងទៅនឹងទាហានខ្មែរយើងភាគច្រើនគាត់មានការគោរពឬក៏ការបដិបត្តិតាក់ទងនឹងរឿងជំនឿនឹងដែរយ៉ាងណាដែរបងយល់យ៉ាងណាព្រោះព្រះអង្គតាមកណាដឹងព្រះអង្គក៏មានការឆ្វេងយល់ច្រើនតាក់ទងទៅនឹងរឿងយ័ន្តបុរាណខ្មែរណាបងអាចចែករំលែកតិចមើលបង អូយន្តបកែស័ក្តិសិទ្ធិអ្នកខ្លះកាន់បានបកែ អូកណា មិនមែនថាគេថាអ្នកដែលមិនធ្លាប់ប៉ះអត់ជឿទេ កណា តែដែលធ្លាប់ឃើញធ្លាប់ដឹងមកជឿពិតគាត់ កណាបង គេមើលយើងក្រកភ្លើងក៏ភ្លើងបាញ់ត្រូវកំភ្លើងអត់នេះណាអត់មុតទេណា ចឹងបង ក៏កំភ្លើងហើយបាញ់ថ្ងៃថ្ងៃហ្នឹងហ្នឹងប៉ុន្តែវាមិនមុតមែនតែពេលវាក្រហម អូ ចឹ ចឹងបង ងឡើងក្រហម នឹងព្រះអង្គធ្លាប់ឃើញផ្ទាល់ហើយបង មិនធ្លាប់ឃើញផ្ទាល់ ណា ហើយបថៅយើងកាប់មកខ្លះនេះហ្នឹងព្រិចព្រិចចេញជួភ្នៅហ្នឹង អូ រឿងអីដែលមិនជឿហើយសាកសាច់យើងអត់មានអីមើលលុបបាត់ដល់បថៅ ចឹងបង នេះវាការពិត ដោយសារព្រះអង្គធ្លាប់ ហ្នឹងហើយដូចជារឿងខ្មោចចូលអីគេអំពើអំព័ន្ធនេះវាមានពិតហ្នឹងហើយ មានមែនបង មែនអារឿងខ្មោចចូលអរៈអ្នកតានឹងពិត អូកណាកណា នេះឡងប្រសោបផ្ទាល់ហើយ អូចុះព្រះអង្គប្រសពផ្ទាល់បង ហ្នឹងហើយពិតវាមានពិត អ្នកខ្លះគេអត់ជឿទេបងគេថាអានឹងសិតតែរឿងអបិយនឿរឿងអីណានៃចិត្តតែសម័យសម័យគេថាដើរដល់សម័យនេះហើយទៅគិតអីរឿងអស់ហ្នឹង ដល់សម័យទៅពេលប៉ះខ្លួនឯងมันគិតក្រោយវិញមករកគ្រូវិញ កណាបង ពេលបែតអីណែមើលមិនជាទាំងមករកគ្រូ កណា បណ្ឌិតទៅអត់ឃើញរោគចេះតែឈឺទ្រូងឈឺអី អូចឹងមានដែរបងណោះ មានវាមានពិតព្រោះមិនបើអាត្មានៅម៉ាឡេអាត្មាធ្លាប់មកដល់យំមន់មកហ្នឹងទៅជួយណែកូនកណាផងនោះណែត្រូវរបស់គេត្រូវអីដូចព្រាយអីធ្វើអញ្ចឹងណា កណាបង ដល់ពេលទៅមានណាឃើញអង្គុយយំមកពេញផ្ទះហ្នឹង3 4នាក់នៅហ្នឹង កណា តែអាត្មានោះបងមានអីមានណាធ្វើទឹកមន្តនោះប្រោះប្រោះប្រោះទៅ កណា ជាអស់ទៅ អូ អង្គុយស្ងប់ស្ងប់អីអញ្ចឹងយើងជឿមែនក ណាចឹងព្រះអង្គធ្លាប់អនុវត្តផ្ទាល់ធ្លាប់ជួយគេផ្ទាល់ទៀតបងមិនត្រឹមតែត្រឹមប្រទេសយើងទៅដល់ម៉ាឡេស៊ីទៀត ហ្នឹងហើយជួយរងអស់ដែរ កណាបងបងតកតូននឹងបល័យដែលថាកាប់មិនមុតមិញហើយនឹងបាញ់មិនត្រូវមិញហ្នឹងភាគច្រើនហៅបល័យអ្វីដែរមុនអាគមឈ្មោះបងអាចស្គាល់ វា ដែលហៅមហានិយមឬមហាអីបង អាខាងស្នែងហៅមហានិយម កណាមហានិយម វាមានច្រើនណាស់បល័យមិនសូត្រដូចគ្នាទេគ្រូនេះសូត្រចេះគ្រូនោះសូត្រចេះតែជំនាញគេទេ អូអញ្ចឹងវិញបងកណា មានដូចគ្នាទេ អញ្ចឹងវិញបង ហ្នឹង ចុះសៀមណោះដែលគេយកទៅពីយើងតើគេប្រកែអត់ឬក៏មិនឬក៏អាស្រ័យលើតែអ្នកប្រតិបត្តិដែរការ ប្រកែដូចតែគ្នា អញ្ចឹងបង ហ្នឹងហើយនិយាយទៅបើគ្រូអ្នកបួសពីដើមលោកថៃពីដើមនិយាយទៅវាសឹងតែខ្សែខ្មែរទាំងអស់ហ្នឹង។ ហើយយកភាសាខមភាសាអីនោះលោកបដិបត្តិលោកអីទៅសិតថាលោកចេះពីខ្មែរដែរហ្នឹងឯង កណាព្រះអង្គ ហ្នឹងហើយចេះភាសាបាលីអីមកពីខ្មែរហ្នឹងឯងលោកកែកែណាស់វាមិនទៅណាឆ្ងាយទេចេះរៀនតតគ្នាទៅដើរទៅដងលោកណាដើរទៅដងលោកពីដើមលោកថៃហ្នឹងលោកល្បីល្បីសាទទៅចេះភាសាខ្មែរ កណា លោកចេះសេអសសខ្មែរយើងស្អាតសខមហ្នឹងឯង កណាកណា ហ្នឹងហើយកពីយើងនៅហ្នឹងក៏វាស័ក្តិសិទ្ធិដែរ អញ្ចឹងព្រះអង្គ កពីយើងយើងមកនេះយើងអស់សម័យពតហ្នឹង កណា វាស្ទើរតែបាត់បង់អស់តែគេនៅនោះគេ គេរក្សា គេរក្សាបាន អូកណា ហ្នឹងហើយដល់អញ្ចឹងអាច្បាប់ដើមហ្នឹងនៅថៃហ្នឹងច្រើន កណាអូព្រះអង្គអញ្ចឹងបើសិនជាច្បាប់ដើមនៅគេអញ្ចឹងតើតកតងទៅនឹងរឿងអនុភាពនៃជំនឿនឹងឬក៏អនុភាពនៃពលឹងដូនតាខ្មែរតកតងទៅនឹងការជួយអាគមសមយុទ្ធខាងក្នុងហ្នឹងមិនដែរបងបើសិនជាកំពីដើមនៅថៃនៅសៀមនៅហើយយើង យើងក៏មិនអីទេយើងក៏មិនសាបសូន្យដែរនៅមានអ្នកបកកាយច្រើនណាស់ខ្មែរយើងមិនសាបសូន្យទេរឿងភាសារឿងបាលីរឿងឯគូរឿងមន្តអាគមអីហ្នឹងនៅច្រើនណាស់សម័យតបអីហ្នឹងសម័យខ្មែរក្រហមខ្មែរអីតបអីហ្នឹងបាញ់ចេញបាញ់មុតនៅមានច្រើន កណា តែថៃហ្នឹងដូចមិនសូវឃើញមានទេ អញ្ចឹងមានន័យថារបស់អស់ហ្នឹងគេត្រូវតែរត់មករកអ្នកដើមវិញទោះបីយ៉ាងណាមែនទេព្រះអង្គបាទតាមព្រះអង្គមាន ទោះបីមិនយើងចាស់ដើមទៅពេលយើងកាន់ទៅវាស័ក្តិសិទ្ធិ អូកណា យើងចាស់ដើមតែគេមានដែរប៉ុន្តែវាមានតិច កណា វាមិនមើលទៅដូចឃើញភ្នែកផ្ទាល់ កណាបង